ឃើញណាសុបិនឃើញព្រះអង្គការជាអភិទេហាមួយគឺសុបិនឃើញព្រះអង្គនឹងនិមន្តមកនិមន្តមកមុខគាត់អាត្មាហ្នឹងព្រោះណានិមន្តមកមុខគាត់អាត្មាហ្នឹងហើយអាត្មាក៏សួរថាព្រះអង្គមន្តណាថាខ្ញុំណានិមន្តមកមានការបន្តិចណាមានការបន្តិចហ្នឹងហើយនិមន្តមកដល់ហ្នឹងព្រះអង្គក៏មានតើទឹកមន្តមួយហ្នឹងក៏ប្រោះព្រំឲ្យខ្ញុំកណាអាត្មាភាពហ្នឹងណាណាប្រោះព្រំអីហើយហ្នឹងក៏ព្រះអង្គនិមន្តត្រឡប់ទៅវិញទៅព្រោះអាត្មាមន្តដើរតាមពីក្រោយអត់ទាន់ទេដោយថាឃើញព្រះអង្គ10 20ម៉ាត់អញ្ចឹងបាត់ទៅទៀតអញ្ចឹងទៅយើងដើរតាមក្រោយអត់ទាន់ទេដូចព្រួយដីអញ្ចឹងដូចព្រួយដីអញ្ចឹងក៏សបិនឃើញព្រះអង្គណាបាទអញ្ញាតគ្រប់ជំនាបសួរពុកម៉ែបងប្អូនអ្នកដែលតាមដានទស្សនាផេកនិង Channel YouTube ទីប្រឹក្សាប្រអិននឹងអស់ជាទីគោរពស្រឡាញ់បាទថ្ងៃនេះខ្ញុំមានកម្មវិធីបន់ពិសេសមួយបាទហើយក៏ជាទីតាំងពិសេសមួយដែលងាយស្រួលពុកម៉ែបងប្អូនអញ្ជើញមកនេះគឺជាកម្មវិធីបន់ផ្កាដែលមានវត្តមានរបស់ព្រះធម្មវនៈវិស័យព្រះអង្គច័ន្ទមនីចូលរួមហើយថ្ងៃនេះគឺខ្ញុំបានមកជួបជាមួយនឹងបច្ចេកទេសការវត្តក្រាំងលៀបតលតែម្ដងដោយសារតែទីតាំងនេះគឺពិសេសមែនទែនសម្រាប់បងប្អូនដែលមកគឺងាយស្រួលរកដោយសារតែបងប្អូនស្គាល់វត្តសត្វក៏ក៏ដូចជាស្គាល់វត្តនេះដែរព្រោះថាផ្លូវចូលតែមួយបងណាណាចឹងថ្ងៃនេះសូមព្រះអង្គមានសន្និការរៀបរាប់ពាក់ព័ន្ធជាមួយនឹងកម្មវិធីបន់ថ្ងៃណាឬក៏បន់អីបន់អីចឹងព្រះអង្គជាព្រះធម្មទូប្រាំបង្គំខ្ញុំកណាសូមប្រាំថ្វាយបង្គំព្រះភេរាពធេរៈគ្រប់គ្រប់ព្រះអង្គហើយជាពិសេសក៏សូមចម្រើនពរដល់ក្រុមការងារខាងបងទីប្រឹក្សាប្រអិនណាក៏ហើយក៏សូមចម្រើនពរដល់ពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសទាំងអស់ប៉ុណ្ណាហើយថ្ងៃនេះផងដែរខ្ញុំបកណាអាត្មាភាពដែលជាប្រគ្រូវិចារតិការវត្តបលាំងរៀងសីហៅវត្តក្រាំងលាវដែលស្ថិតនៅភូមិបាក់ឡាងភូមិក្រាំងលាវស្រុកលៀបភៀខេត្តកំពង់ឆ្នាំងហើយថ្ងៃនេះផងដែរអាត្មាភាពក៏សូមចម្រើនពរនិងសូមជូនដំណឹងមួយគឺមានកម្មវិធីបុណ្យការប្រាក់សាមគ្គីបុកគ្រឹះកសាងគាត់មួយខ្នងនិងសិទ្ធពុទ្ធរូបចំនួន3ព្រះអង្គរួមនឹងប្រគេនទានចំណាំព្រះវស្សាព្រមទាំងគ្រឿងបរិក្ខាប្រគេនប្រសង់ចំនួន10វត្តក្នុងនោះផងដែរមានគណៈថបដីភិបព្រះអង្គធម្មនវៈវាស័យបណ្ឌិតច័ន្ទមនីព្រះអង្គបាននិមន្តមកសម្ដែងពធម៌ទេសនានៅក្នុងពុទ្ធសីមាវត្តបលាំងរាំងសីហៅវត្តក្រាំងលាវបងហ្នឹងហើយហើយអញ្ចឹងហើយសូមចម្រើនពរញាតិញោមថាកម្មវិធីបុណ្យការប្រាក់សាមគ្គីកសាងបុគ្គលកត់មួយខ្នងព្រមទាំងសិទ្ធពុទ្ធរូបចំនួន3ព្រះអង្គដើម្បីដាក់តម្កល់ទុកក្នុងព្រះវិហារវត្តបលាំងរាំងសីវត្តក្រាំងលាវនេះហើយក៏សូមចម្រើនពរញាតិញោមថាកម្មវិធីបុណ្យការប្រាក់សាមគ្គីនឹងគឺប្រព្រឹត្តធ្វើនៅថ្ងៃសៅរ៍មួយកើតខែអាសាឍឆ្នាំរោងឆោស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី6ខែកក្កដាឆ្នាំ2024ហើយវេលាម៉ោង 8:00 នាទីព្រឹកនឹងគឺរៀបចំពិធីក្រុងបាលីនិងវេលាម៉ោង 3:30 នាទីធ្វ
្វើបទនមស្ការព្រះរតនត្រ័យនិមន្តព្រះសង្ឃចម្រើននៅពុទ្ធជ័យមង្គលគឺព្រះបរិត្តហើយលោកព្រឹកឡើងថ្ងៃពីកើតខែអាសាឍឆ្នាំរោងឆោស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី7ខែកក្កដាឆ្នាំ2024វេលាម៉ោង 6:30 នាទីព្រឹកប្រគេនយគូដល់ព្រះសង្ឃម៉ោង 8:30 នាទីព្រឹកនិមន្តព្រះធម្មនវៈវិស័យមណ្ឌិតច័ន្ទមនីសម្ដែងពធទេសនាលុះសម្ដែងពធទេសនារួចក៏និមន្តព្រះអង្គជាគណៈធិបតីភាពសិទ្ធិពុទ្ធរូបចំនួន3ព្រះអង្គនិងនិមន្តព្រះអង្គធ្វើពិធីបញ្ចុះធម្មសិលាបុកគ្រឹះកសាងកុដិមួយខ្នងអញ្ចឹងហើយសូមចម្រើនពរដល់ពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសទាំងអស់សូមបញ្ជាក់ថាវត្តបលាំងរាំងសីហៅវត្តក្រាំងលាវនេះគឺនៅគៀកក្បែរនឹងវត្តតសតដែរប៉ុណ្ណាហ្នឹងហើយបើនិយាយគិតពីគីឡូម៉ែត្របាន400ម៉ែត្រពីគ្នាចិត្តមែនតែនប៉ុណ្ណាហ្នឹងហើយហើយក៏សូមចម្រើនពរញាតិញោមបញ្ជាក់ថាទស្សនភាពដល់ខាងក្រោយខ្ញុំកណាថ្មភាពនេះមានប្របាទវេសវ័នទាំង4ព្រះអង្គនេះគឺព្រះអង្គធម្មនវៈវិស័យមណ្ឌិតច័ន្ទមនីព្រះអង្គបាននិមន្តមកចាយន្តណាចាយន្តហ្នឹងគឺមានអភិទេហាមួយដល់អស្ចារ្យមួយប៉ុណ្ណាអភិទេហាហ្នឹងការដែលដើមឡើយមុននឹងដាក់ប្របាទវេសវ័នហ្នឹងគឺមានអភិទេហាមួយគឺពុទ្ធបរិស័ទពីទីចិត្តទីឆ្ងាយទាំងអស់តែមកកសាងនៅប្រាសាទដាក់តម្កល់ព្រះវេសវ័នប្របាទវេសវ័ននេះឯងគឺមានអភិទេហាមួយគឺមានហាក់បីដូចថាចម្លែកមួយចម្លែកនឹងត្រង់ថាមុននឹងព្រះអង្គនិមន្តមកដល់នឹងគឺពុទ្ធបរិស័ទជិតឆ្ងាយទាំងអស់នឹងគឺមកចូលរួមណាមកចូលរួមធ្វើពិធីដង្ហែប្របាទវេសវ័ននឹងហើយថ្ងៃនោះគឺមេឃនឹងឯងចុះអាប់ហ្មងបងចុះអាប់សទុំហ្មងហើយពេលនោះមុននឹងចុះអាប់នោះគឺបើកថ្ងៃខ្លាំងណាស់បងបើកថ្ងៃខ្លាំងហើយដល់ពេលនឹងឯងគ្រាន់តែមុននឹងព្រះអង្គជិតមកដល់គឺមេឃនឹងឯងគឺចុះអាប់បងណាមេឃនឹងគឺសទុំហ្មងបងបានន័យថាពេលដែលព្រះអង្គមិនតន់មុនមកគឺក្តៅខ្លាំងណាក្តៅខ្លាំងបងដល់ពេលព្រះអង្គជិតមុនមកដល់គឺមេឃនឹងសទុំហើយចុះអាប់បងបងចុះអាប់តែម្ដងបងអានឹងដូចជាអភិទេហាមួយកើតឡើងណាណាណាហៅថាបារមីព្រះអង្គមានហ្នឹងឯងពុទ្ធធម្មតាព្រះអង្គតែនិមន្តទៅណាគឺមេចន្ទជាក់ទុំអញ្ចឹងទៅណាហ្នឹងឯងហើយមួយទៀតហ្នឹងក៏ខ្ញុំកណាអាត្មាភាពសូមចម្រើនពរដល់ញាតិញោមថាការដើមឡើយហ្នឹងវត្តព្រះអង្គច័ន្ទមនីនៅក្បែរនឹងការពីមុននឹងគឺប្រស្រ័យតាក់ទងគ្នាណាបងណាប្រស្រ័យតាក់ទងគ្នាដោយថាខ្វះខាតអីចឹងទៅជួយគ្នាការដែលវត្តព្រះអង្គមិនទាន់មានអីចឹងទៅវត្តអាមានដូចជាកទេខ្នើយអីចឹងចេះជួយព្រះអង្គចឹងណាណាបងហ្នឹងឯងហើយមួយទៀតហ្នឹងព្រះអង្គខ្វះឈើធ្វើកត់ប្រគេនប្រសងយកឈើពីនឹងទៅបងណាហ្នឹងឯងហើយបើនិយាយទៅវត្តទាំងពីរនេះគឺ
ិតស្និទ្ធនឹងគ្នាណាស់បងជាបងប្អូនណាដូចជាបងប្អូនអញ្ចឹងបងពូអាសាឃើញបងចាំនេះចਿੰចូលនឹងញឹកមែនតើបងហ្នឹងហើយមុនពុតបោសັດជួយមកទីនេះគឺបងតែមកបក់នៅទីនេះច្រើនទៀតបងបងបងហ្នឹងហើយហើយសូមចម្រើនពរមួយទៀតថាការដែលព្រះអង្គនិមន្តមកនឹងគឺអាសានិមន្តមកជាញឹកញយណាស់ពួកអីព្រះអង្គមានអធិស្ឋានមួយថាវត្តនៅក្បែរគ្នាអញ្ចឹងណាអញ្ចឹងញាតិញោមខ្លះក៏ចង់ជួបព្រះអង្គអញ្ចឹងទៅញាតិញោមជើញមកច្រើនអញ្ចឹងទៅក៏មកជួបចាំជួបព្រះអង្គនៅកន្លែងគាត់អាត្មាណាពោហ្នឹងឯងហើយថ្ងៃមួយហ្នឹងគឺអាត្មាសុបិនឃើញណាសុបិនឃើញព្រះអង្គកើតជាអភិតិហាមួយគឺសុបិនឃើញព្រះអង្គហ្នឹងនិមន្តមកនិមន្តមកមុខគាត់អាត្មាហ្នឹងពោណានិមន្តមកមុខគាត់អាត្មាហ្នឹងហើយអាត្មាក៏សួរថាព្រះអង្គមន្តណាថាខ្ញុំណានិមន្តមកមានការបន្តិចណាមានការបន្តិចហ្នឹងហើយមន្តមកដល់ហ្នឹងព្រះអង្គក៏មានតើទឹកមន្តមួយហ្នឹងក៏ប្រោះព្រំឲ្យខ្ញុំកណាអាត្មាភាពហ្នឹងណាកណាបងណាប្រោះព្រំអីហើយហ្នឹងក៏ព្រះអង្គនិមន្តត្រឡប់ទៅវិញទៅដោយអាត្មាមន្តដើរតាមពីក្រោយអត់ទាន់ទេដោយថាឃើញព្រះអង្គ10 20ម៉ាត់ចឹងបាត់ទៅទៀតចឹងទៅយើងដើរតាមក្រោយអត់ទាន់ទេដូចព្រួយដីចឹងទៅដូចព្រួយដីចឹងក៏សបិនឃើញព្រះអង្គណាក៏នឹងឯងហើយពីដើមឡើយហ្នឹងព្រះអង្គអាសានិមន្តមកណានៅពុទ្ធសីមានេះហើយជាពិសេសហ្នឹងព្រះអង្គការដែលវត្តមិនទាន់កើតរីកចម្រើនហ្នឹងការពីដើមឡើយហ្នឹងព្រះអង្គអាសានិមន្តមកសម្ដែងអបាទនៅក្នុងព្រះវិហារនេះណាណាសម្ដែងអបាទហើយនឹងធ្វើអបោសតកម្មអីជាដើមនៅក្នុងព្រះវិហារហ្នឹងជាមួយនឹងប្រសង់គង់នៅទីនេះណាបងដោយសារតែវត្តអត់ទាន់មានពិធីបងអត់ទាន់មានពិធីហើយដោយថាប្រសង់នៅលោកបួសបំពេញឧបសម្បទាអីក៏មកបួសនៅវត្តនេះដែរណាហ្នឹងឯងចៃហើយមិនមុនគង់ទៅនោះបបបួសហើយក៏លោកនិមន្តគង់នៅវត្តទៅសតវិញណាបបហ្នឹងឯងអញ្ចឹងបានន័យថាវត្តក្រាំងលាវនេះគឺជាវត្តដែលជិតស្និទ្ធជាមួយនឹងវត្តចន្ទបញ្ចន្ទបជតនារាមហើយវត្តសតហ្នឹងគឺស្និទ្ធណាស់តាំងពីយូរហើយស្និទ្ធណាស់តាំងពីយូរណាស់បបទាំងព្រះអង្គក៏ធ្លាប់ស្និទ្ធស្នាលគ្នាបបតាំងពីម្ដងតមក3ម្លេះហ្នឹងហើយស្និទ្ធស្នាលវត្តនេះជិតគ្នាមែនតើជិតគ្នាហើយបងប្អូនដែលអញ្ជើញមកគឺងាយស្រួលណាស់បងប្អូនគាត់ទៅសួរថាវត្តណាវត្តសតទៅឬក៏អ្នកដែលធ្លាប់មកគឺដឹងដល់វត្តក្រាំងលាវហ្នឹងហើយបានដល់វត្តសតបបណាហ្នឹងបើយើងចូលមកពីផ្សារបរោមកបានច្រើនផ្លូវនេះហ្នឹងហើយយើងចូលពីមុខមកតាមនាងធ្វើក្អមនាងធ្វើក្អមណាតាមផ្លូវនាងធ្វើក្អមលបូតមកតាមផ្លូវពលានយន្តហោះហ្នឹងកណាបងមកឃើញហ៎ឃើញកម្មវិធីបន់ណាធ្វើខ្លាធំធំនឹងហ្នឹងឯងចិត្តអាចិត្តមែនតែនហ្នឹងឯងហើយអាភិបក៏សូមចម្រើនពរដល់ពុទ្ធបរិស័ទទាំងអស់ប៉ុណ្ណាសូមឲ្យញាតិញោមចូលរួមផងណាកម្មវិធីបន់ដែលព្រះអង្គនិមន្តមកសម្ដែងពធទេសនានឹងគឺនៅថ្ងៃពីកើតខែស្រាបឆ្នាំរោងឆោស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី7ខែកក្កដាឆ្នាំ2024បងហើយវេលាម៉ោង 8:30 នាទីនឹងព្រះអង្គនិមន្តមកសម្ដែងពធទេសនាបងហើយម៉ោង9កន្លះនឹងព្រះអង្គនិមន្តចូលរួមសិទ្ធពុទ្ធរូបណា3ព្រះអង្គនឹងដើម្បីដាក់តម្កល់នៅក្នុងព្រះវិហារចាស់បុរាណនេះផងណាហើយប
បើយើងនិយាយទៅព្រះវិហារនេះគឺអាយុកាលហ្នឹង100ឆ្នាំហើយយងបងអូអាយុកាលយូរហើយបងអាយុណាស់បងហើយនិយាយពីអភិទេហាបារមីដែលថារសានៅក្នុងព្រះវិហារហ្នឹងពីសម័យអពតហ្នឹងអពតដាក់មីនទៅអត់ខ្ទុះទេគណាហើយគេបាញ់គេដុតគេអីក៏អត់ឆេះដែរហើយព្រះវិហារដែលទីអារាមវត្តនៅគៀនគៀនក្បែរក្បែរហ្នឹងបលាំងប្រាស់អីហ្នឹងគេដាក់មីនខ្ទុះអស់ហើយអញ្ចឹងមិនថាកាលសម័យពពតហ្នឹងគឺគាត់ជីតែពពតជាយាងកំតិចវត្តអារាមអញ្ចឹងទៅបាទវិហារផ្សេងផ្សេងដាក់ទៅខ្ទុះអស់ហ្នឹងហើយប៉ុន្តែវិហារនេះគឺអត់ខ្ទុះទេអត់ខ្ទុះទេបាទហ្នឹងហើយអាយដំបូលព្រះវិហារនេះអាត្មាទើបជួសជុលថ្មីទេកណាការពីមុនហ្នឹងគឺចាស់ទេដំបូលវិហារនេះហ៎កណាបងបងហើយអញ្ចឹងប្រពុតបដិមានៅក្នុងព្រះវិហារហ្នឹងអសត្វតែចាស់ចាស់ទាំងអស់កណាហ្នឹងហើយអញ្ចឹងទៅក៏អាត្មាភាពហ្នឹងគិតគូរជាមួយនឹងអាចារ្យគណៈកម្មការវត្តក៏សត្វប្រពុតរូបហ្នឹងចំនួន3ព្រះអង្គព្រះអង្គត្រាស់ដឹងមួយព្រះអង្គនិងព្រះអង្គប្រសាទ2ព្រះអង្គកណាដាក់តម្កល់ក្នុងព្រះវិហារហ្នឹងហើយមួយទៀតផងដែរហ្នឹងក៏អាត្មាភាពនឹងមានការប្ដួយផ្ដើមធ្វើពិធីកសាងកុដិមួយខ្នងប្រគេនដល់ព្រះសង្ឃគណានៅខាងនោះដែលព្រះអង្គចន្ទមនីលោកនិមន្តទៅមើលដីផ្ទាល់តែម្ដងណាកើតជាអភិទេហាមួយបងគណាដល់អស្ចារ្យមួយគាត់ថាព្រះអង្គនិមន្តទៅដល់ព្រះអង្គក៏ណាព្រះអង្គនិមន្តទៅដល់ព្រះអង្គគង់បងព្រះអង្គគង់ជាចំហណាព្រះអង្គបិទបណែតបងបាត់បណែតចុះបាត់ឡើងអញ្ចឹងទៅក៏ព្រះអង្គគិតណាគិតនៅក្នុងចិត្តព្រះអង្គប្រតិព្រះអង្គហ្នឹងក៏គិតថាអស់ដីកន្លែងហ្នឹងឯងល្អណាក៏អាត្មាហ្នឹងបោះគោកន្លែងហ្នឹងដល់ពេលយប់ឡើងនឹងយកសពឃើញមនុស្សចាស់ក្មេងៗហ្នឹងច្រើននៅកន្លែងហ្នឹងបងណាគាត់ដល់ព្រះអង្គនិមន្តទៅពេលល្ងាចនេះយកដឹងយកសពស្មៃយកសបិនឃើញណាណាក៏វាអតិថិជនដែលកើតឡើងព្រៀមព្រៀមតែម្ដងបងដល់ឯងមកនៅទីតាំងគាត់នេះគឺជាកន្លែងព្រះអង្គជាអ្នកមើលទីតាំងភូមិសាស្ត្រសវេដីសម្រាប់ធ្វើគាត់ចឹងព្រះអង្គបបបបហ្នឹងហើយហើយគាត់មកក្នុងហ្នឹងហើយមួយទៀតហ្នឹងក៏ស្មារតីសូមពៀវនាវដល់ពុទ្ធបរិស័ទប៉ុណ្ណាចិត្តឆ្ងាយទាំងអស់ប៉ុណ្ណាសូមចូលរួមកសាងដំបូលប្រាសាទនេះញាតិញោមណាឥឡូវនេះពុំតែខ្វះក្បឿងបញាតិញោមហើយដំបូលប្រាសាទនេះផងដែរញាតិញោមឃើញពុះអញ្ចឹងមើលឃើញរូបរាងអញ្ចឹងសូមបញ្ជាក់ញាតិញោមថាប្រាសាទនេះផងដែរគឺព្រះអង្គធម្មនវវិស័យចន្ទមនីព្រះអង្គនិមន្តណានិមន្តគូប្លង់នេះណាបងប្លង់នេះគឺចេញពីព្រះអង្គទេហ្នឹងហើយព្រះអង្គចន្ទមនីជាអ្នកគូប្លង់ប្រាសាទតណាជាគូជាអ្នកគូប្លង់ចេញប្លង់នឹងមើលតែម្ដងនឹងឯងហើយកន្លែងរូបរាងប្រាសាទនេះឯងគឺព្រះអង្គអ្នកបញ្ចុះបញ្ចុះមន្តអាគមអីក៏មិនដឹងអត់ដឹងណាបងនឹងឯងហើយមួយទៀតផងដែរសូមចម្រើនពរញាតិញោមថាអាត្មាភាពថ្ងៃហ្នឹងគឺខ្វះក្បឿងបងខ្វះក្បឿងប្រក់ដំបូលប្រាសាទហ្នឹងតែតិចទៀតហ្នឹងរដូវកាលភ្លៀងធ្លាក់មកហ្នឹងក៏ខ្លាចលិចខ្លាចអីអញ្ចឹងណាបអញ្ចឹងហើយក៏អាត្មាសូមពៀវនាញោមញាតិពុទ្ធបរិស័ទចូលរួមដើម្បីជាវក្បឿងប្រក់ដំបូលប្រាសាទហ្នឹងហើយសូមបញ្ជាក់ថាដំបូលប្រាសាទហ្នឹងក្នុងមួយការ៉េហ្នឹងតម្លៃ$10បទាំងក្បឿងទាំងដៃរណៃបបហ្នឹងឯងអញ្ចឹងហើយសូមញាតិញោមចូលរួមទាំងអស់គ្នាផងណាបម
ដូចព្រះអង្គមានសង្ឃាហើយគឺវត្តនេះគឺមានការខ្វះខាតហើយគឺមានការសាងសង់ដូចជាប្រាសាទនៅខាងក្រោយការសាងដូចជាកតអីនឹងជាដើមអញ្ចឹងដោយសារតែវត្តខ្វះខាតអញ្ចឹងពុកម៉ែបងប្អូនអាចចូលរួមតាមសទ្ធាតិចក្តីច្រើនក្តីបងប្អូនអាចអញ្ជើញមកផ្ទាល់ក៏បានបងប្អូនអាចខលតំណែងតំណងតាមលេខទូរស័ព្ទឬក៏ Telegram ដែលបងប្អូនថាមានសទ្ធាជ្រះថ្លាតែអត់ចង់មកផ្ទាល់ចង់ផ្ញើជាបច្ច័យក៏បានដែរអញ្ចឹងទីតាំងគឺនៅចិត្តវត្តសតទេបងប្អូនអ្នកនេះគឺងាយស្រួលណាស់គាត់ណាមកដល់វត្តសតទៅសួរវត្តក្រាំងលាវទៅគឺបងប្អូនមកដល់វត្តក្រាំងលាវមុនហើយបានទៅដល់វត្តសតហ្នឹងហើយហើយសម្រាប់ព័ត៌មានលម្អិតបងប្អូនខ្ញុំនឹងដាក់លេខទូរស័ព្ទរបស់គ្រូចៅអធិការផ្ទាល់តែម្ដងនៅលើ caption ខាងលើនេះបងប្អូនអាចតំណែងតំណងបានអរគុណច្រើនបងប្អូនសម្រាប់ការតាមដានទស្សនាវីដេអូនេះពីដើមដល់ចប់ហើយកុំភ្លេចជួយ share វីដេអូនេះម្នាក់មួយដើម្បីជាបុណ្យកុសល